ខ្ញុំគិតថាថ្ងៃនេះគឺជាកិត្តិយសហើយជាកិត្តិយសសម្រាប់ខ្ញុំសម្រាប់ក្រមក្រសាសម្រាប់ប្រជាជាតិខ្មែរយើងហើយជាមតនភិបដែលកម្ពុជាយើងមានកម្មវិធីដ៏ពិសេសហើយពិសេសនេះគឺពិសេសរាល់ឆ្នាំឲ្យតែថ្ងៃ10ខែ10គឺយើងអាចនឹងនឹកឃើញថាមាន leadership debate ហើយ leadership debate ដែលកាលឡើងនេះគឺដូចសារវធម្មានរបស់ បត្រាខ្មែរយើងមិនរੂកដែលមានឈ្មោះហោច័ន្ទរដ្ឋាដែលហ៊ានកឹកធំឆ្លើមធំប្រមាត់ធំបណ្ដែក្បាលມັນលឹះទេបាទអញ្ចឹងតែដៃរបស់សាតតជូនហៅលោកហោច័ន្ទរដ្ឋាហើយខ្ញុំដូចប្របាកិច្ចពីសម្ណាញ់របស់គាត់ណាស់ទោះបីជាឃ្លាតឆ្ងាយទៅឆ្ងាយបន្តិចគឺថាគាត់បងសម្ណាញ់បានមកវិញហើយក្នុងបរិធានបតនីយអំពីយុទ្ធសាស្ត្រ កសាងប្រជាជាតិយើងឲ្យមានការអប់រំខ្ពស់និងគុណភាពខ្ពស់ខ្ញុំគិតថាបរិធានបတ်នេះគឺសំខាន់មែនតែនហើយបរិធានបတ်នេះគឺជាតម្រូវការរបស់ជាតិយើងបរិធានបတ်នេះគឺជាតម្រូវការរបស់ប្រជាជនយើងហើយបើសិនជាឆ្លោះ ក្នុងទឹកចិត្តមេដាបៃដាតែងតែប្រាថ្នាចង់ឃើញកូនប្រស្រ័យបត្រាបត្រីរបស់ខ្លួនជាពលរដ្ឋល្អជាប្រជាជនដែលមានចំណេះដឹងជាពលរដ្ឋដែលមានចំណេះដឹងជាពលរដ្ឋដែលមានសិលធម៌ហើយជាពលរដ្ឋដែលចេះរួមចិត្តរួមកាយសាមគ្គីជាមួយប្រជាជាតិដទៃទៀត ដើម្បីលើកតម្កើងជាតិយើងនេះគឺជាតម្លៃដ៏ពិសេសដែលស្អាពိတ်ប្រកបដោយអត្តន័យនិងក្តោចក្តួលបែបនេះពីលោកគ្រូរដ្ឋាខ្ញុំពិតជាពិបាកតបថាយុទ្ធសាស្ត្រកសាងប្រជាជាតិយើងឲ្យមានការអប់រំខ្ពស់និងគុណភាពខ្ពស់បងប្អូនចង់ខ្លាយជាអ្នកដែលមានការអប់រំខ្ពស់ហេចង់ហេ ចង់ខ្លាយជាបុគ្គលដែលមានគុណភាពឯងប្រមាណអ្នកចង់សូមលើកដៃអ្នកលើកខ្ពស់មានការអបរំខ្លាំងខ្ពស់បាទអ្នកលើកដៃខ្ពស់មានគុណភាពខ្ពស់បាទអរគុណច្រើនទៀតដៃអបវសាទោបាទបងប្អូនប្រាថ្នាចង់បានពីរចំណុចហ្នឹងព្រះសមាសំពុតព្រះអង្គសំដែងថាសំដែងឲ្យមឺកាលឲ្យមឺលមនុស្ស ដែលខ្លួនបានសម្ដែងទៅកាន់អញ្ចឹងខ្ញុំមានពេលវេលា20 40នាទីឲ្យមានបងប្អូនទាំងអស់គ្នាមកសាលនេះអញ្ចឹងគឺពេលវេលា40នាទីនេះខ្ញុំនឹងព្យាយាមលៃលកធ្វើម៉េចឲ្យសមល្មមទៅនឹងកាលវេលារបស់យើងហើយនឹងសេចក្តីមួយចំនួនដើម្បីយកមកចែករំលែកបងប្អូនទាំងអស់គ្នាអញ្ចឹងបើយើងប្រាថ្នាចង់បានពីរចំណុចហ្នឹង ទី1ការអប់រំខ្ពស់ចង់ឃើញខ្លួនយើងជាបុគ្គលដែលមានការអប់រំខ្ពស់ហើយមិនត្រឹមតែខ្ពស់ទេពូខ្ពស់អាចធ្លាក់មកវិញតែបើខ្ពស់ហើយបូកនឹងគុណភាពខ្ពស់ទៀតគឺបងប្អូនមិនងាយធ្លាក់ទេហេតុអីបានគុណភាពនឹងសំខាន់បងប្អូនពេលដែលយើងទីញ ពេលដែលយើងនិយាយពីប្រទេសជប៉ុនក្នុងចិត្តបងប្អូនគិតដល់អី?គុណភាពម៉េចណេះ?បាទអញ្ចឹងយើងចាប់ផ្ដើមនិយាយពីជីវិតរបស់យើងយើងចង់បានពីរចំណុចហ្នឹងឯងការអប់រំខ្ពស់និងគុណភាពខ្ពស់ពីរហ្នឹងមិនមែនរឺណាបងប្អូនឈ្នប់មិនមែនរឺទេការអប់រំខ្ពស់និងគុណភាពខ្ពស់ มันແມ່ນការអប់រំខ្ពស់ឬគុណភាពខ្ពស់ទេអានោះច្បាស់ខ្ញុំតាំងតែលើករឿងសម្ញមួយមកផ្តបបើសិនជាបងប្អូនចេញតែក្រៅឃើញគេជ្រុះលុយ២ស្លឹកមួយស្លឹកក្រដាស់២០ដុល្លារហើយមួយម៉ែតពីគ្នានឹងក្រដាស់១០ដុល្លារតើបងប្អូនរើសយកមួយណាបាទប្រហែលអ្នករើសយកទាំងពីរសុំលើកដៃបាទអរគុណទេះដៃយកមកសាសតមកទៀតអញ្ចឹង ចូលលណាចូលទួចូលទួមួយគ្នាបាទអញ្ចឹងបើបងប្អូនចង់បានទាំងពីរហ្នឹងយើងលើកដៃខ្ពស់ណាមិញយើងជាប្រជាជាតិខ្មែរយើងចង់បានការអប់រំខ្ពស់និងគុណភាពខ្ពស់សម្រាប់ជីវិតរបស់យើងហើយជាប្រយោជន៍ដែលយើងនឹងចែករំលែកអានោះរឿងបន្ទាប់ទៀតប៉ុន្តែបងប្អូនស្គាល់ឈ្មោះខ្លួនឯងទេ គាត់អាចខ្ញុំខឹមសុកហេងលោកគ្រូហៅច័ន្ទរដ្ឋាបងប្អូនទាំងអស់គ្នាស្កល់ឈ្មោះខ្លួនឯងណាពេលដែលលឺឈ្មោះរបស់យើងយើងចង់ឲ្យ quality បែបណាចង់ឲ្យគុណភាពបែបណាលិចនៅក្នុងខួរក្បាលលិចនៅក្នុងចិត្តរបស់មនុស្សដទៃអំពីយើង ខ្ញុំឲ្យឧទាហរណ៍មួយកឡោពលឹមពេកពេលដែលខ្ញុំលើកទូរស័ព្ទនេះ Apple ពេលដែលបងប្អូនឃើញទូរស័ព្ទ Apple បងប្អូននឹកដល់អ្នកណានឹកដល់អ្នកណានឹកដល់ Steve Jobs ទោះបីជា Steve Jobs ស្លាប់ហើយក៏យើងនៅតែនឹកដល់ មែនហេតុអីបានជាយើងនឹកដល់ស្ទាវចော့ពេលដែលយើងឃើញ Apple យើងឃើញ product របស់ Apple ផលិតផល Apple យើងនឹកដល់ស្ទាវចော့តើស្ទាវចော့ក៏បានធ្វើអីបានគាត់ស្លាប់ហើយយើងនៅតែនឹកគាត់ brand របស់គាត់ nijai 2ថ្ងៃ10ខែ10រៀងរាល់ឆ្នាំនៅ CJCC បងប្អូននឹកដល់អ្នកណាទៀតដៃជូនគាត់មួយអញ្ចឹងហេតុអីអញ្ចឹងខ្ញុំលើកឧទាហរណ៍ប៉ុណ្ណឹងចុះពេលមួយទៀតព្រះមានព្រះអង្គពេលដែលយើងនិយាយពីអថង្គិកមៈបងប្អូននឹកដល់អ្នកណា ព្រះសមនិកគោដមមិនឯងចុះពេលដែលនិយាយពីឈ្មោះយើងអអ្វីទៅជា identity អអ្វីទៅជាអត្តសញ្ញាណរបស់យើងអអ្វីទៅជាគុណភាពរបស់យើងដែលយើងចង់ឲ្យគេចងចាំដែលយើងជាប្រជាជាតិចង់បានការអប់រំផ្ពោះនឹងគុណភាពផ្ពោះតើយើងកំពុងតែធ្វើអី ការជូតដុសស្អាតនៅលើស្គ្រីននេះនៅលើស្គ្រីននេះពេលដែលនៅបាត់បឹងនៅកប់ភ Ụ ប្រហែលជាគេមិនចង់ថតរូបទេមែនទេតែก่อนតើផ្ការជូតនឹងលោតមកលើស្គ្រីនពឹបបងប្អូនឃើញសម្រោះផ្ការជូតស្អាតនិយាយទៅទាញកាមេរ៉ាខ្ញុំចាប់ផ្ដើមយល់ថា បើអានឹងມັນសំខាន់ណាបងប្អូនមិនថត់ទេមែនទេហេតុអីបានបងប្អូនរវល់ចាប់អារម្មណ៍ហើយវាតែកទាញថត់មកផ្លែតហេតុអីបានបងប្អូនចាប់អារម្មណ៍ហើយបងប្អូនធ្វើសកម្មភាពយ៉ាងលឿនដើម្បីថត់យកផ្កាឈូក ចោបបើខ្លួនយើងនឹងខ្លៃទៅជាផ្ការឈូកវិញអញ្ចឹងមិនដែរខ្ញុំដឹងច្បាស់ណាស់គេទិញកុលាបយកទៅជូនសងសាជូនមនុស្សជីវិតទីស្លាញ់ប៉ុន្តែយើងក៏ដឹងច្បាស់តែគេយកផ្ការឈូកទៅបោជាព្រះមែនទេអញ្ចឹងបងប្អូនសាកកត់ នៅពេលដែលផ្ការឈូកពេលដែលឈូកវានៅបាត់ភក់នៅបាត់បឹងអត់មានអ្នកណាគេទៅថតទេប៉ុន្តែនៅពេលដែលវាចេញមកប៉ុណ្្នឹងឱ្យទម្រំនឹងបានចេញប៉ុណ្្នឹងផ្ការឈូកក៏ត្រូវតែប្រឈមនឹងរឿងលំបាកជាច្រើនពេលនៅបាត់បឹងនៅក្រោមទឹកអត់មានឃើញពន្លឺថ្ងៃអត់មានត្រូវខ្ជិលទេមិនមែនទេបងប្អូន តែឆ្លងកាត់ឧបសគ្គជាច្រើនបានប្រែคลายផ្កាឈូកឲ្យคลายទៅជាផ្កាដ៏เตะเต็งឲ្យល្បីពេញពិភពលោកមែនទេបងប្អូនសូមឲ្យបងប្អូនคลายជាផ្កាឈូកសម្រាប់ជាតិយើងសូមអរអសាទរឲ្យធ្វើដូចរបៀបណាបើគ្មានពេលសោះ8 9 10រៀងរាល់ឆ្នាំមកទីនេះ អានសុភ័ជជាច្រើនហេតុអីបានជាខ្ញុំលើកចំណុចនេះមិនមែនធ្វើប្រម៉ូសិនជួនលោកគ្រូរដ្ឋាទេប៉ុន្តែខ្ញុំបានមកដល់ទីនេះក្រៅពីមេត្តាបិដារបស់ខ្ញុំក្រៅពីលោកគ្រូអ្នកគ្រូរបស់ខ្ញុំក្រៅពីពូមីងមីបងប្អូនមិត្តភក្តិដែលគាត់ជួយជ្រុំជ្រែងខ្ញុំហើយក៏មានដៃគូល្អល្អជាច្រើនដែលគាត់បានជួយជ្រុំជ្រែងខ្ញុំធ្វើឲ្យខ្ញុំមានថ្ងៃនេះខ្ញុំគឺឃឹមសុកហេង brand របស់ខ្ញុំគឺ KSH ខ្ញុំមកពី LSI ហើយ LSI ជាគ្រឹះស្ថានអប់រំនិងបណ្ដុះបណ្ដាលហើយខ្ញុំមិននិយាយពី LSI ទេនិយាយពី KSH KSH មកពី LSI មានរឿងនីតិញ្ញាណផ្ការឈូកជាកំឡុងរុញមានចក្ខុវិស័យទៅមុខដែលខ្ញុំយក សញ្ញាភ្នែកឥន្ទ្រីនេះដែលមានគូលការទាំង7របស់ឥន្ទ្រីនៅពីក្រោយពេលដែលគេលឺឈ្មោះយើងបងប្អូនចង់ឲ្យគេចាំអីអំពីយើងបងប្អូនចង់មានការអប់រំខ្ពស់មែនទេលែងស្អឹងនិយាយអី ໄລស័យឆ្លើយព្រោះដឹងថាការអប់រំខ្ពស់និងគុណភាពខ្ពស់នៃជីវិតយើងនេះនៃប្រជាជាតិយើងនេះមិនមែនរបស់បានមកអូតូម៉ាទិចទេមែនទេបងប្អូនច្បាស់ប្រហែលអ្នកចង់ខ្លាយជាមនុស្សដែលមានគុណភាពសំលึกដែរបើលើកដៃឲ្យញញឹមទៀតนឹងគឺថាបានឆាប់បាទអរគុណទេដែរយកមកសាសតមកទៀតអញ្ចឹង បងប្អូន KSH នេះមកពីពីអីគេ?អសរកាត់មកពីពីអីគេ?ប๊ะឆ្លៃត្រូវមានរង្វាន់ប๊ะឃឹមសុកហេងត្រឹមត្រូវទីះដៃអបវសាតោតែអានេះអត់យោទេពួកខ្ញុំប្រាប់ហើយតើឃឹមសុកហេងជានអណា? តើគឹមសកហេញជានរណា?បាទគឹមសកហេញគឺ keys to success and happiness គឹមសកហេញគឺជាសោចំពោះទៅកាន់ជោគជ័យនិងសុភមង្គលអញ្ចឹងបានវីដេអូឃ្លីបខ្ញុំនៅ YouTube នៅ Google នៅ App នៅអីល្បីហ្នឹង គឺមិនមែនខ្ញុំអះជាទេប៉ុន្តែបងប្អូនអ្នកដែលគ្រប់គ្រងខ្ញុំគាត់មើលឃើញតែខ្ញុំគឺជាកੁੰលឹះខ្ញុំគឺជាដំណោះស្រាយខ្ញុំគឺជាកូនសោជួយឲ្យគាត់កាន់តែជោគជ័យជួយឲ្យគាត់កាន់តែមានសេចក្តីសុខជួយឲ្យគាត់កាន់តែមានសុភ័ក្រមង្គលអញ្ចឹងពោលឲ្យខ្លីខ្ញុំគឺជាឧបករណ៍នៃការរីកចម្រើនរបស់ប្រជាជនយើង នេះគឺជាអត្តន័យនៃការរស់របស់ខ្ញុំតើឃឹមសុកហេងជាណាណាឃឹមសុកហេងគឺផ្នែក speaker for harmonization ឃឹមសុកហេងគឺជាវាគ្មិនផ្នែកកលល័ណ្ដាដើម្បីសាមគ្គីភាពកលល័ណ្ដាដើម្បីការបង្រួបបង្រួមពីព្រោះ បព្វៈបរោះយើងបានបន្សល់ទុកនៅមរតកនៅរឿងរ៉ាវល្អៗជាច្រើនយ៉ាងហោចណាស់ចកឹះមកបាច់និយាយតែមិនបាក់មែនទេបងប៉ុនប៉ុន្តែជាអកុសលដំណើរនៃការຮູ້របស់យើងអ្នកខ្លះហូបមិនសូវបានគិតផឹកមិនសូវបានគិត យកភ្នែកទៅគយគន់រឿងដែលមិនគួគយគន់លក្ខនឹងលក្ខបណ្ដាលឲ្យជីវិតរបស់យើងខ្លួនយើងមានរោគពេលដែលកាយយើងពុះពេញតែដោយមេរោគយើង stress យើងមួម៉ៅយើងខឹងយើងក្រោតຫມាត់យើងលែងមានចិត្តល្អជាអ្នកគ្រប់គ្រងទៀតហើយពេលនោះ បីសាច់បានចូលមកសន្តិដ្ឋនៅលើរាងកាយដ៏ស្អាតផូរផង់របស់យើងទោះបីជាបុគ្គលខ្លះរៀនដល់បរិញ្ញាបត្រក៏ភ្លើងស្ទប់កំហមហើយក៏នៅទៅទៅដែរប៉ុន្តែខ្ញុំនៅសរសើរបងប្អូនខ្លះរៀនថ្នាក់វិទ្យាល័យទេបងប្អូនខ្លះរៀនត្រឹមបឋមទេប៉ុន្តែគាត់យល់យ៉ាងច្បាស់អវ័យដែលល្អគួរធ្វើ អ្វីដែលມັນល្អມັນគួរអនុវត្តមែនមកមុនបងប្អូនទាំងអស់នោះគឺជាក្តីសង្ឃឹមរបស់ជាតិយើងបងប្អូនទាំងអស់នោះត្រូវការគំរូល្អពីយើងបងប្អូនទាំងអស់នោះត្រូវការការណែនាំល្អៗពីយើងបងប្អូនទាំងអស់នោះត្រូវការការលើកទឹកចិត្តពីយើងកុំឌៀលគ្នាអ្ហែងសំបុលក្មៅសក់ឲ្យកញ្ញាញ់អូចង់ធ្វើទេ តើផែពេលខ្លះយើងមិនបានជួយណែនាំឲ្យត្រូវហើយយើងមិនបានជួយបង្ហាញឲ្យយើងបន្តិចប្រាក់គេទៀតតើប្រជាជាតិយើងមានការអប់រំខ្ពស់ដោយរបៀបណាដើម្បីទទួលបានកិត្តិកម្មតែល្អអស្ចារ្យសូមអានសិភើភឿពីជំនាញមានពេញពូលសិភើសម្រាប់មនុស្សគ្រប់គ្នានិងគ្រប់រសាប្រជាជាតិយើង ខ្លៃជាប្រជាជាតិដែលមានគុណភាពខ្ពស់ដោយរបៀបណាបើយើងម្នាក់ម្នាក់នៅដកដង្ហើមនៅបើកភ្នែកនៅមានជីវិតយើងបានប្រព្រឹត្តរឿងមិនត្រឹមត្រូវទាំងយើងក៏ពងនៅដឹងមែនទេបងបួនប៉ុន្តែគ្មានបុគ្គលណាម្នាក់ល្អអត់ខុសទេរួមទាំងខ្ញុំមែនទេបងបួនបុគ្គលណាក៏មានកំហុសដែរ ពន្តែអវ័យដែលគូឲ្យចាប់អារម្មណ៍កំហុសមិនមែនគឺជារឿងអាក្រក់បំផុតទេអវ័យដែលអាក្រក់បំផុតគឺដឹងថាខុសហើយមិនព្រមកែឆ្ងាញ់ទេបងប្អូនឆ្ងាញ់ទេខ្ញុំអត់និយាយទស្សនៈលឺពេកដែលបងប្អូនយកមកអនុវត្តមិនបានទេ បានម៉េចអញ្ចឹងអត់ពីដែលគេលឺឈ្មោះយើងយើងចង់ឲ្យគេចាំអីអំពីយើងព្រះសមាសំពុតព្រះអង្គសម្ដែងនៅក្នុងអថង្គិកមៈគុណចាស់ទី1សមាទិដ្ឋិការយល់ឃើញត្រូវមែនទេបងប្អូន បាយយើងយុលឃើញត្រូវហើយយុលឃើញត្រូវថាប្រឹងរៀនមានអនាគតយុលឃើញត្រូវថាធ្វើរឿងដែលត្រឹមត្រូវវាជាការទៅទួលខុសត្រូវផ្តខ្លួនរបស់ខ្ញុំមិនមែនធ្វើរឿងដែលត្រឹមត្រូវតតែមានលិខិតរសើបានធ្វើទេសមត្ថិមានន័យថាធ្វើដំណើរតាមផ្លូវ មិនមែនឲ្យតែបានទៅដល់មុខគេយើងមានមានពី leadership ambassador ទេមែនទេបងប្អូនយល់ឃើញត្រូវគឺមានន័យថាបើយើងនៅក្មេងយើងប្រឹងរៀនថែរក្សាសុខភាពប្រឹងរៀនរៀនដល់កម្រិតមួយថែរក្សាសុខភាព ប្រឹងធ្វើការរៀនបដាកសាងគេឈ្មោះបដាมันយូប្រហែលយើងនឹងคล้ายទៅជាមនុស្សដែលមានតម្លៃពីមុនខ្ញុំច្រឡំខ្ញុំប្រឹងដើម្បីคล้ายជាបុគ្គលជោគជ័យប៉ុន្តែឥឡូវនេះអត្តន័យនៃការຮູ້របស់ខ្ញុំប្ដូរហើយខ្ញុំប្រឹងដើម្បីคล้ายជាបុគ្គលຮູ້នៅ domain តម្លៃ បកខ្ញុំប្រឹងដើម្បីคลายជាបុគ្គលជោគជ័យខ្ញុំខ្សែគប់មនុស្សដែលជោគជ័យខ្សែគប់បុគ្គលដែលគេមានចំណេះដឹងមិនយូទេខ្ញុំនឹងคลายជាបុគ្គលជោគជ័យប៉ុន្តែបុគ្គលដែលជោគជ័យនិងបុគ្គលមានតម្លៃបើចង់ឃើញជីវិតយើងមានតម្លៃมันចាំបាច់មានទ្រពរាប់រយពាន់លានទេទីណាដែលមានមនុស្សអស់សង្ឃឹមចូលមានវត្តមានរបស់យើងជាទូអង្គជួយបដអក្តីសង្ឃឹមដល់គេ ទីណាដែលមានមនុស្សអត់សូវឆ្លាតអត់សូវប្រកែទីណាដែលមានមនុស្សដែលទទួលបាននៃការអប់រំទាបចូលមានវប្បធម៌របស់យើងជាអ្នកជួយអ្នកដតីជួយជនទាំងឡាយណាដែលគេខ្សត់ខ្សោយជាងយើងនោះជីវិតយើងនឹងមានអត្តន័យភ្លាមម្សិលមិញខ្ញុំឆ្លងកាត់ផ្លូវកំពង់សោមឈប់កន្លែងមួយមានអមអាណេត គាត់ក្រាន់តែឃើញភ្លាមក៏ថងដូចណាស់ដូចណាស់ដូចណាស់គេសួរដូចអីដូចនៅក្នុងទូរសាពណាស់នឹងហើយនឹងហើយលោកគ្រូខឹមសុកហេងគាត់បានពុលពាកប្រកបដោយអត្តន័យថាលោកគ្រូនឹងពូកែនិយាយណាស់បើអ្នកណាម្នាក់ចង់ចង់កស្ដាប់គាត់លេងចង់ងប់ហើយខ្ញុំស្ទើរតែហោះមកដល់ភ្នំពេញចូលកម្មវិធីនឹងភ្លាមបើខ្លាច ខខទឺដៅម៉ោមដាល់អញ្ចឹងសុកចិត្តជីឡានតាមស្រួលបាទអញ្ចឹងទៀះដៃយកមកសាទរជួបបងប្អូននេះហ្នឹងបាទនេះគឺជាតម្លៃហើយខ្ញុំគិតថាដំណើនេះមិនមែនគឺជាដំណើជុបទេគឺជាដំណើនៃការកសាងមែនទេបងមុននឹងសមណៈគូដំត្រាស់កសាងមិនដឹងជាប្រហែលជាទេ ប៉ុន្តែពេលដែលយើងឃើញលោកគូហោច័ន្ទរដ្ឋាជាបុគ្គលដែលមានការចេះដឹងមានកិត្តិបណ្ឌិតយើងមិនដឹងមានមូលដ្ឋាននៅឯណាទេមូលដ្ឋានយើងគ្រឹះយើងស្ទើរតែអត់ប៉ុន្តែពេលដែលយើងក្រាន់តែលឺពាក្យពេច២៣ម៉ាត់ដ៏អស្ចារវាជំរុញវាធ្វើឲ្យយើងរំភើបខ្ញុំចង់ដែរចង់កាលអូនស្អាតនឹងយើងមានអារម្មណ៍តាន់ហាន់ យើងមានអារម្មណ៍ចង់បានឆាប់ឆាប់ធ្វើឲ្យពេលខ្លះកុំលាតរវាងអ្វីដែលយើងចង់និងអ្វីដែលយើងចេះប៉ិតប្រកាសវាបានបំផាក់ទឹកចិត្តយើងហើយយើងឃើញគេកសាងយុយឲ្យគេកាន់តាមានគេកាន់តាលូតលាស់យើងតែងតែយកខ្លួនយើងមកប្រៀបប្រដូចនឹងអ្នកដុតី ពេលដែលគេលឺឈ្មោះយើងបងប្អូនចង់ឲ្យគេចាំអីអំពីយើងចង់ឲ្យគេចាំអីก่อนតែលឺឈ្មោះយើងអូអាគាត់នឹងមិនតែចូលសាលាទេអូអាគាត់នឹងទៅរៀនចុះតែឈ្មោះតែដបងទេមានមនុស្សច្រើនណាស់និយាយថាខ្ញុំរៀនមិនចេះទេខ្ញុំរៀនមិនចូលទេ ខ្ញុំចាំចាំច្បាស់លោកគូសោមសម្បត្តិគាត់តែងតែលើកឡើងថាគ្មានជំនារៀនមិនចូលទេគឺមានតែមិនចូលរៀនហើយបងប្អូនល្ងីងនឹងគំភ្លេចហេងសុយលោកគូសោមសម្បត្តិប៉ះគូហេងណាហើយតាប៉ះដឹងកប៉ាងតវលហ្នឹងបាទអញ្ចឹងគំភ្លេចន้อมបងប្អូនកូនក្មួយយើងមាត់ភ័ក្រយើង ម៉ោងបើតោះអត់កន្លែងអង្គុយឆោទៅມັນងាយទេថ្ងៃ10ខែ10 2019មកជីវិតយើងមានតែម្ដងទេហើយម្សលម៉ោងនោះនេតិនឹងគូហេងប៉ះលោកគ្រូសម្បត្តិមានតែម្ដងទេខ្ញុំគុំតែលោកគ្រូសម្បត្តិទេពួកនិយាយទៅស្រាវជ្រាវនិយាយទៅរៀននោះរៀនគ្មានគំខ្លាំងមែនតើខ្ញុំថាគុំប្រកួតជាមួយលោកគ្រូសំសម្បត្តិ ដល់ពេលលឺអ្នកគ្រូសុភីបក៏មិនធម្មតាដែរយុបិសុភីបបាទសុភីបឲ្យបកកែទៀតហ៎បាទអញ្ចឹងបងបួនក៏ផ្លេចណាមិនអានេះក្រៅវិធានបដតែឆ្លៀតជម្រាបថាល្ងីនេះនឹងមានឈុតឆាកពិសេសពិសេសហើយមានលោកគ្រូសំនៀងជាចៅក្រមបាទមិនធម្មតាទេអញ្ចឹងតែដៃយកបោះសៅតមួយហ៎បាទខ្ញុំសំឡឹងខ្លួនខ្ញុំទៅមុខ KSH Global ដោយការមានទស្សនៈវិស័យបែបនេះជត់សាក្នុងការកសាងខ្លួនឲ្យមានការអប់រំខ្ពស់និងមានគុណភាពខ្ពស់ខ្ល้ายជាបេសកកម្មផ្ដាល់ខ្លួនសម្រាប់ជីវិតរបស់ខ្ញុំ។ដោយការយល់ឃើញបែបនេះអនុញ្ញាតឲ្យខ្ញុំធ្វើដំណើរទៅមុខប្រកបដោយភិបសកម្មប្រកបដោយក្តីរីករាយ លែងមានអ្នកណាគេមករុញទៀតហើយពួកអាកំឡាំងពីរខាងក្នុងជាអ្នករុញខ្ញុំបាយយើងទៅមុខរងចាំតែកំឡាំងខាងក្រៅជាអ្នករុញពេលដែលកំឡាំងខាងក្រៅលែងរុញយើងអាចនឹងឈប់ដែរមែនទេបងប្អូននេះគឺជាយុទ្ធសាស្ត្រផ្ទាល់ខ្លួន ក្នុងការកសាងខ្លួនឲ្យคลายជាប្រជាពលរដ្ឋដែលមានការអប់រំខ្ពស់ហើយនឹងមានគុណភាពខ្ពស់ឯកភាពអត់បងប្អូនក្នុងជីវិតនេះរឿងខ្លះអត់មានអ្នកណាមកធ្វើជំនួសជាងទេเดช hope choose អត់មានទៅសមាធិជួលគេឲ្យទៅអង្គុយជ្រោះជាងទេ ឯកភាពអត់បងប្អូនអញ្ចឹងព្រមទេថាដើម្បីកសាងខ្លួនយើងឲ្យខ្លាយជាប្រជាជាតិដែលមានការអប់រំផ្ពោះហើយនឹងគុណភាពខ្ពស់ជាតំណូលខុសត្រូវតខ្លួនឯកភាពអត់ជឿអញ្ចឹងអត់យល់ឃើញអញ្ចឹងអត់ចង់បានការអប់រំខ្ពស់អត់ចង់មានគុណភាពខ្ពស់អត់អានឹងជាតំណូលខុសត្រូវតខ្លួនយើងអត់ត្រូវធ្វើដោយខ្លួនឯងអត់ ធ្វ <dyei caelha> <düzpar> ើអត់ធ្វើអត់ថាធ្វើឬអត់ហ៊ាន uh, ស្បត់អត់ផ្ទះដៃអត់បោះសាតអានឹងបន្សំជាកូនខ្មែរគំថាតាំងមាត់ឲ្យអត់ធ្វើវាធ្វើឲ្យកិត្តិយសយើងធ្លាក់ដោយសារយើងថាឲ្យអត់ធ្វើនឹងមែនទេបងប៉ុនអានឹងទី1ហ៎ ແມ່ນអត់បងហី come មកវិឆ្ងាយណាស់អញ្ចឹងឯកភាពណាបាទឯកភាពហេសអញ្ចឹងតើមួយទៀតនេះជាសាររបស់ខ្ញុំតាមពិតខ្ញុំមានយុទ្ធសាស្ត្រច្រើនជាងនឹងប៉ុន្តែដោយសារពេលវេលាខ្លីខ្ញុំនិយាយតែប៉ុណ្ណឹងទេចៃរំលែកតែប៉ុណ្ណឹងយកមកធ្វើ ជាធម្មទានចូលរួមកម្មវិធីរបស់ leadership debate ទី1បងប្អូនយុទ្ធសាស្ត្រកសាងប្រជាជាតិឲ្យคลายជាបុគ្គលដែលមានការអប់រំខ្ពស់ហើយនឹងមានគុណភាពខ្ពស់ទី1រក្សាសរ3ទី2ប្រទេសមានច្បាប់ គ្រួសារមានវិន័យទី3អសរច្រើនជាងនឹងតែខ្ញុំទៅសិໄຂផ្ដាល់តម្លៃនេះទី3នេះលើកទឹកចិត្តលើកទឹកចិត្តទទួស្គាល់ស្នាដៃផ្ដាល់តម្លៃផ្ដាល់កិត្តិយសចាំខ្ញុំ បកស្រាយបន្តិចទី1រក្សាស3មុននឹងខ្ញុំបកស្រាយរក្សាយុទ្ធសាស្ត្រទី1កសាងប្រជាជាតិឲ្យមានការអប់រំខ្ពស់និងគុណភាពខ្ពស់ខ្ញុំជម្រាបសួរបងប្អូនបន្តិចចេះតសេពាក្យពលរដ្ឋខ្មែរតសេមិនអាចបអនឹងលរ នឹងដជើងធហើយខ្មែរណាពុលរាត់មានន័យយ៉ាងម៉េចប๊ะពុររ័តគឺមកពីពាក្យថាពុលបូកនឹងរាត់ពុលគឺពៈលៈមែនទេបងអាយុវណ្ណសុខៈពៈលៈអញ្ចឹងពុលរាត់ខ្មែរពុលរាត់ មានន័យថាគឺជាកម្លាំងរបស់រត n ែនអត់ចោបបើកម្លាំងនឹងឈឺដោយជំងឺតើកម្លាំងរបស់រត n ឹងមមអត់បើឈឺដោយអវិជ្ជាបើឈឺដោយជំងឺគីមីច្រានពេកគីមីចូលតាមមាត់ផងគីមីចូលតាមស្បែកផង by ជួដាគ្រឿងញៀនតើយើងខ្លាយជាកម្លាំងរបស់រដ្ឋអត់នេះអត់តននិយាយពីកម្លាំងបច្ចេកទេសទេតើនៅបងប៉ុនអញ្ចឹងកម្ពុជាធ្លាប់ជាប្រទេសអច្ឆរិយៈកម្ពុជាគឺជាប្រទេសដែលធ្លាប់រុងរឿងល្បីរន្ទឺ ឆ្នាំនេះថ្ងៃនេះយើងដល់សតវតី20ហើយកម្ពុជាធ្លាប់គឺជាប្រទេសអច្ឆរិយៈប៉ុន្តែកម្ពុជាយើងអភ័ព្វយើងបានឆ្លងកាត់សង្គ្រាមច្រើនពេកកម្ពុជាគឺជាក្រពើពូជដ៏អស្ចារ្យប៉ុន្តែពូជយើងត្រូវបានគេរំខានយកទៅដាំហើយអត់ស្រោចទឹក យកទៅដាំដុះហើយយើងងៀកដកងៀកដកគឺធ្វើឲ្យពូជរបស់យើងក្រិនធ្លាក់ក្នុងរបប3ឆ្នាំ8ខែ20ថ្ងៃបញ្ញវ័នរបស់យើងជាចរន្តទៅបានបំផ្លាញត្រូវបានកັບសម្ឡាប់ហេដ្ឋារចនាសម្ព័ន្ធរបស់ប្រទេសជាចរន្តត្រូវបានបំផ្លាញរួមទាំងសាលារៀននេះហើយ ដែលជារឹសគល់ធ្វើឲ្យប្រជាជាតិរបស់យើងមានការធ្លាក់ចុះលើកម្រិតនៃការអប់រំធ្លាក់ចុះលើវិន័យនិងសិលធម៌មួយចំនួនប៉ុន្តែជាភពសំណាងជាក្តីសង្ឃឹមព្រះអតិតនៅតែបើកនៅតែរះ កម្ពុជាយើងបានអភិវឌ្ឍប្រទេសមកដល់ពេលនេះជិត40ឆ្នាំ40ឆ្នាំទៀតហើយ។មកយើងឈឺគ្រួសារយើងឆ្លោះតែគ្នាកូនក៏គ្មានពេលរៀនដែរ។មែនទេបងប្អូន?យុទ្ធសាស្ត្រទី1រដ្ឋាភិបាលសរ3គឺរក្សាសន្តិភាពឲ្យស្ថិតស្ថេរ។សូមអង្គវិធីដើមមូល។ចូលរួមរក្សាសន្តិភាព ມັນແມ່ນសម្រាប់តែប្រទេសជាតិទេប្តីប្រពន្ធកុំឆ្លោះគ្នាបងប្អូនកុំឆ្លោះហែកហួរគ្នាចូលក្នុងសាលាគ្រូកុំបន្ទោសសិស្សសិស្សកុំបន្ទោសគ្រូខ្ញុំសុំនយោជ័យប៉ុណ្ណឹងទៅចោះចង់ដឹងសីលំអិតជ្រៅជួបគ្នាតុកាហ្វេខ្ញុំនឹងលាតត dang ជាងនេះទៀតទី2ប្រទេសមានច្បាប់គ្រួសារមានវិន័យ ហេតុអីបានអាណឹងជាយុទ្ធសាសកសាងប្រជាធិបតេយ្យឲ្យមានការអភិវឌ្ឍនិងគុណភាពបងប្អូនមើលប្រទេសសិង្ហបុរីក្រាន់តែជាកោះមួយមែនទេចាំអត់អ្នកឯងមិនរៀនបានខ្ពស់អ្នកឯងគ្មានឱកាសបានការងារល្អធ្វើទេអ្នកឯងអាចខ្លាយជាជន ដែលគេមិនសូវឲ្យតម្លៃអញ្ចឹងម្នាក់ម្នាក់គ្មានជំរឿសឯឪពុកម្ដាយពេលដែលកូនទៅរៀនហើយមិនជាប់ត្រូវសុំច្បាប់ពីការងារត្រូវនៅជួយអបរំកូនសិនមែនទេបងបួនជាងងាកទៅប្រទេសអ៊ីស្រាអែលសមារដីរបស់ឪពុកម្ដាយពេលដែលមានកូន គឺត្រូវតែមានចក្ខុវិស័យមួយថាធ្វើគ្រប់យ៉ាងដើម្បីឲ្យកូននឹងអស់ចាជាងកំពុងម្ដាយឲ្យមានការចេះដឹងឲ្យមានវិន័យឲ្យមានសិលធម៌ឲ្យរុងរឿងមែនទេបងបងប្អូនបងប្អូនមើលជប៉ុនពេលនិយាយពីជំនឿចិត្តជប៉ុនយើងទៅសារទៅជំនឿចិត្តជប៉ុនគ្រប់ពេលវេលាយើងទៅប្រទេសជប៉ុន យើងខើញគេរៀបចំទីក្រុងគេស្អាតមានសម្ដាប់ធ្នាប់មានអនាម័យប្រទេសយើងក៏ធ្វើបានដែរហើយយើងក៏ពងធ្វើហើយនៅឡើយឲ្យបងប្អូនចូលរួមអសកម្មហើយចូលរួមដោយមិនចាំបាច់គេប្រាប់គោរពច្បាប់ចរាចរណ៍ដោយមិនចាំបាច់ឃើញប្រលិះបានគោរពមានសម្រ am នៅក្នុងដៃ សម្រាប់គ្មានសិតនៅក្រៅពីធំសម្រាប់នេះជាស្មារតីដែលយើងរសលុយគ្មានច្រានលៀនកដោយឲ្យតែកិរិយារបស់យើងបានคลายជាគំរូរបស់ប្រជាជាតិដូចនេះហ្នឹងហើយការអបរំខហ្នឹងហើយជាអ្វីដែលយើងអាចធ្វើបានមែនទេបងប្អូន ក្នុងន័យនេះក្នុងគរសាយើងក៏មានច្បាប់ដែរកូនប្រុសស្រីម៉ោង9ចូលផ្ទះហើយបើសិនជា10មិនដល់10ហើយក៏ចូលផ្ទះម៉ែអឺអត់មកមានន័យថាយើងមានច្បាប់ប៉ុន្តែការអនុវត្តរបស់យើងมันតាំងតៃនិតិបញ្ញត្តិគឺជាច្បាប់ នីតិប្រតបត្តិគឺជាទង្វើម៉េចណាបងប្អូនយើងដឹងតាស្អីល្អគួរធ្វើជានីតិបញ្ញត្តិធ្វើនៅអវ័យដែលល្អគឺជានីតិប្រតបត្តិរបស់យើងអានឹងគឺរឿងរបស់យើងបងប្អូនពេលវេលាដល់អស្ចារ្យនេះខ្ញុំមិននិយាយរឿងអវ័យដែលបងប្អូនពិបាកយល់ទេម៉េចណាបងប្អូនទី3 រៀនឲ្យតម្លៃរៀនឲ្យតម្លៃអ្នកចេះដឹងរៀនឲ្យតម្លៃអ្នកដែលមានគុណភាពខ្ញុំចូលមកខ្ញុំគ្មានឯឲ្យទេខ្ញុំមានតែពាកសរសើរ MC นั่นគឺលើកទឹកចិត្តលើកទឹកចិត្តប៉ុណ្ណេះហើយផ្ដល់តម្លៃឲ្យគាត់ប៉ុណ្ណេះហើយឆ្នាំក្រោយមិនសូវសុំធ្វើ MC ទៀតខ្ញុំសរសើរកម្មវិធីរបស់លោកគ្រូហតរដ្ឋាខ្ញុំលើកទឹកចិត្តគាត់ តម្លៃសម្រាប់ជាតិយើងប្រជាជាតិយើងដែរខ្ញុំលើកទឹកចិត្តបងប្អូនទៀតឯកភាពថាកម្មវិធីនឹងល្អអត់បើល្អទៀតដៃអបអសាតោហើយបើយល់ថាល្អគាត់យល់ថាល្អយើងគ្រប់តថាល្អគាត់មិនអាចឈប់បានទេគាត់ត្រូវតែធ្វើរៀងរាល់ឆ្នាំមែនអត់បងប្អូនលោកគ្រូរដ្ឋាគ្មានជំរឹះទេទៀតដៃអបអសាតោ បដតម្លៃឲ្យអ្នកចេះខ្ញុំតសើក្រសួងអប់រំយុវជននិងកីឡារបស់យើងប្រជាជនយើងកំពុងម្ដាយលោកគ្រូអ្នកគ្រូបងប្អូនឥឡូវឃើញនីតិអេបានម៉ូតូហេះឃើញនីតិអេបាន Scholarship ហេះឃើញអ្នកចេះដល់មានរង្វាន់ហេះនៅកលែងធ្វើការអវ័យដែលខ្ញុំចង់និយាយដល់ក្ឡីឲ្យតម្លៃទៅធួស្គាល់ឲ្យតម្លៃទៅធួស្គាល់អ្នក ដែលមានការអប់រំខ្ពស់អ្នកដែលមានសមត្ថភាពអ្នកដែលមានគុណភាពអ្នកល្អអ្នកចេះអ្នកមានគុណភាពអ្នកមានសមត្ថភាពមានរង្វាន់លើកទឹកចិត្តហើយត្រូវដាក់ពីណីអ្នកដែលអន់អន់ផងកុំឲ្យអត់សណ្ដាប់ធ្នាប់កុំឲ្យអត់របៀបអានឹងកុំឲ្យអ្នកធ្វើល្អអត់មានរង្វាន់លើកទឹកចិត្តអ្នកដែលធ្វើមិនត្រឹមត្រូវក៏អត់មានពីណី វាអាចមាន incentive លើកទឹកចិត្តអ្នកដែលគេខំប្រឹងទេដើម្បីទៅធ្វើបានគេទេម្ដេចក៏តែល្អអស្ចារ្យសូមអានសិភើភឿពីជំនាញពេញពូលសិភើសម្រាប់មនុស្សគ្រប់គ្នានិងគ្រប់ឧស្សាហកម្ម